Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តី ប្រិយមិត្ត អ្នក ស្ដាប់ ជា ទី មេត្រី នៅ ក្នុង កម្មវិធី ផ្សាយ បន្ត ផ្ទាល់ របស់ VOA នៅ ព្រឹក ថ្ងៃ អង្គារ ទី 27 ខែ មិថុនា ឆ្នាំ 2017 នេះខ្ញុំសុភិចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមនាងហុងចិន្តានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះលោកត្រាំបន្តសមាជិកគណៈបកប្រជាធិបតេយ្យចំពោះការរារាំងដល់ការលុបចោលច្បាប់ថែទាំសុខភាពអាមេរិកនឹងប្រកាសដាក់ចិនក្នុងបញ្ជីប្រទេសដែលជួញដូរមនុស្សអាក្រក់បំផុតនៅក្នុងពិភពលោកប្រទេសវេនេស៊ុយឡាដាក់សម្ពាធឲ្យបើកការស៊ើបអង្កេតទៅលើការចោទប្រកាន់ដែលថាមេដឹកនាំបកប្រឆាំងត្រូវបានគេធ្វើទណ្ឌកម្មនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានបទសម្ភាសន៍របស់ VOA ជាមួយព្រះអង្គម្ចាស់ស៊ីសុវត្ថិធម្មកោអតីតលេខាផ្ទាល់របស់សម្តេចអ៊ូអាអាងពីមូលដ្ឋានច្បាប់ទៀមទាត់ទឹកដីកម្ពុជាក្រោមសេចក្តីរាយការណ៍អំពីបារាំងជំរុញឲ្យបង្កើតកងទ័ពសហភាពអឺរ៉ុបនៅពេលដែលចក្រភពអង់គ្លេសខ្លាចត្រូវគេបោះបង់ចោលលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍និងសេចក្តីរាយការណ៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិន្តាចាសសូមអញ្ជើញចិន្តាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington ប្រធានាធិបតីអាមេរិកលោក Donald Trump កំពុងតែបន្ទោសសមាជិកខាងគណៈបកប្រជាធិបតេយ្យដែលប្រឆាំងចំពោះការបដិសេធមិនជួយសមាជិកខាងគណៈបកសាធារណរដ្ឋក្នុងការលុបចោលកំណែទម្រង់ច្បាប់ថែទាំសុខភាពជាតិរបស់អតីតប្រធានាធិបតីគឺលោក Barack Obama សមាជិកព្រឹទ្ធសភាខាងគណៈបកសាធារណរដ្ឋក្រុងនឹងបំពេញទៅតាមការសន្យារយៈពេល7ឆ្នាំរបស់ខ្លួនក្នុងការលុបចោលច្បាប់ថែទាំសុខភាពដែលគេស្គាល់ថា Obamacare នៅក្នុងប្រអប់បញ្ចេញមតិចំនួន2លើបណ្ដាញសង្គម Twitter កាលពីថ្ងៃច័ន្ទលោក Trump បាននិយាយថាតំណាងរាស្ត្រខាងគណៈបកប្រជាធិបតេយ្យមិនមានគោលនយោបាយឬគំនិតនោះទេអ្វីដែលពួកគេធ្វើគឺពន្យាពេលនឹងត្អូញត្អែពួកគេជាអ្នកគ្រប់គ្រងច្បាប់ Obamacare លោកបាននិយាយទៀតថាសមាជិកព្រឹទ្ធសភាខាងគណៈបកសាធារណរដ្ឋកំពុងតែធ្វើការយ៉ាងស្វិតស្វាញដើម្បីសម្រេចឲ្យបានដោយមិនចាំបាច់មានការជួយពីសំណាក់សមាជិកខាងគណៈបកប្រជាធិបតេយ្យនោះទេមិនងាយស្រួលទេប្រហែលជាត្រូវលុបចោលច្បាប់ Obamacare ទាំងស្រុងលោក Trump បានបញ្ចេញមតិយោបល់ទៅលើចំនួនខាងផ្លូវច្បាប់ជំវិញច្បាប់នេះខណៈដែលសមាជិកព្រឹទ្ធសភាខាងគណៈបកសាធារណរដ្ឋគាំទ្រដល់វិធានការជំនួសច្បាប់ថែទាំសុខភាពថ្មីសម្រាប់ការវិដំឡៃជាផ្លូវការមួយនៃផែនការពីការិយាល័យចាត់ចែងថវិកាសភាដែលឯករាជ្យរបាយការណ៍របស់ការិយាល័យនេះទំនងជានឹងប៉ាន់ស្មានទៅលើថវិកាដែលរដ្ឋាភិបាលត្រូវចំណាយនិងព្យាករថាតើមនុស្សប៉ុន្មាននាក់នឹងត្រូវបាត់បង់បានធានាសុខភាពរបស់ពួកគេប្រសិនបើផែនការនេះសម្រេចបានមែននោះសហរដ្ឋអាមេរិកក្រុងនឹងប្រកាសដាក់ប្រទេសចិនជាប្រទេសមួយក្នុងចំណោមបណ្ដាប្រទេសដែលជួញដូរមនុស្សនិងបង្ខំកម្លាំងពលកម្មដ៏អាក្រក់បំផុតនៅក្នុងពិភពលោកដែលធ្វើឲ្យចិនស្ថិតនៅក្នុងចំណោមប្រទេសដែលអាមេរិកបានដាក់ក្នុងបញ្ជីជាមួយនឹងប្រទេសអ៊ីរ៉ង់កូរ៉េខាងជើងនិងប្រទេសស៊ីរីដែរការដាក់ចិនចូលក្នុងបញ្ជីនេះត្រូវបានគេរំពឹងថានឹងប្រកាសដោយលោក Rex Tillerson រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកនៅថ្ងៃអង្គារនេះហើយការប្រកាសនេះអាចនឹងធ្វើឲ្យប៉ះពាល់ដល់ភាពតានតឹងដែលមានស្រាប់រវាងរដ្ឋាភិបាលក្រុង Washington និងរដ្ឋាភិបាលក្រុងប៉េកាំងនៅពេលដែលប្រធានាធិបតីអាមេរិកលោក Donald Trump បានព្យាយាមដាក់លោកប្រធានាធិបតីចិន Xi Jinping ទៅក្នុងកិច្ចខិតខំប្រឹងប្រែងមួយក្នុងការបង្ក្រាបការផលិតអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងកាលពីសប្តាហ៍មុនលោក Trump បាននិយាយទៅនៅក្នុងប្រអប់បញ្ចេញមតិមួយលើបណ្ដាញសង្គម Twitter ខណៈដែលលោកឲ្យតម្លៃខ្ពស់ទៅលើកិច្ចខិតខំប្រឹងប្រែងរបស់ចិនក្នុងការដោះស្រាយជាមួយនឹងរដ្ឋាភិបាលក្រុងភ្យុងយ៉ាងវានៅមិនទាន់ដំណើរការបាននៅឡើយទេគេនៅមិនទាន់ច្បាស់ភ្លាមៗនៅឡើយទេថាអ្វីដែលបណ្ដាលឲ្យលោក Tillerson បន្ទាបតម្លៃប្រទេសចិននៅក្នុងការវិដំឡៃប្រចាំឆ្នាំរបស់ក្រសួងការបរទេសទៅលើការជួញដូរមនុស្សនេះ
ក្រុមសិទ្ធិមនុស្សមួយក្រុមនឹងភរិយារបស់លោក Leopoldo Lopez មេដឹកនាំគណៈបកប្រឆាំងនៅប្រទេស Venezuela កំពុងព្យាយាមឲ្យក្រុមអាជ្ញាធរធ្វើការស៊ើបអង្កេតទៅលើបទចោទប្រកាន់ដែលថាលោកកំពុងរងការធ្វើទារុណកម្មនៅក្នុងពន្ធនាគារយោធាអង្គការ Amnesty International កាលពីថ្ងៃសៅរ៍បានចេញសេចក្តីថ្លែងការណ៍មួយដើម្បីជំរុញឲ្យក្រុមអាជ្ញាធរបញ្ឈប់សកម្មភាពដែលបង្កគ្រោះថ្នាក់ផ្លូវកាយនិងផ្លូវចិត្តដល់លោកសេចក្តីថ្លែងការណ៍នោះបានកត់សម្គាល់ថាលោក Lopez ត្រូវបានដាក់ឲ្យនៅតែឯកឯងប្រមាណ3សប្តាហ៍ហើយបងប្អូនសាច់ញាតិមិនត្រូវបានអនុញ្ញាតឲ្យចូលសួរនោះទេលោក Lopez មេដឹកនាំគណបក Popular Will និងជាអតីតចៅសង្កាត់ Cacao ក្នុងរដ្ឋធានី Caracas ត្រូវដាក់ឲ្យជាប់ពន្ធនាគាររយៈពេល13ឆ្នាំនៅក្នុងពន្ធនាគារយោធា Ramos Worth ពីបទញុះញង់ឲ្យមានអំពើហិង្សានៅក្នុងអំឡុងពេលបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលកាលពីឆ្នាំ2014ដែលបានបង្កឲ្យមនុស្ស43នាក់ស្លាប់បាត់បង់ជីវិតតុលាការកំពូលរបស់អាមេរិកកាលពីថ្ងៃច័ន្ទបានសម្រេចធ្វើការពិចារណាថាតើម្ចាស់ពាណិជ្ជកម្មដែលប្រកាន់ខ្ជាប់សាសនារបស់ពួកគេអាចបដិសេធមិនលក់ទំនិញរបស់ពួកគេទៅឲ្យគូស្នេហ៍ដែលស្រឡាញ់ភេទដូចគ្នាដោយសារតែពួកគេប្រឆាំងនឹងអាពាហ៍ពិពាហ៍មនុស្សស្រឡាញ់ភេទដូចគ្នាបានដែរឬយ៉ាងណាតុលាការកំពូលរបស់អាមេរិកបានថ្លែងថាខ្លួននឹងពិចារណាពីបញ្ហានេះនៅក្នុងអាណត្តិថ្មីរបស់ខ្លួនដែលនឹងចាប់ផ្ដើមនៅខែតុលាខាងមុខនេះវាគឺជាបញ្ហាមួយកើតចេញពីថាតើហាងលក់នំមួយកន្លែងនៅរដ្ឋ Colorado មានសិទ្ធិបដិសេធមិនលក់នំខេកទៅឲ្យគូស្នេហ៍ដែលស្រឡាញ់ភេទដូចគ្នាបានដែរឬយ៉ាងណាដោយសារតែបរិសុទ្ធពីអ្នកនោះចង់ទិញនំខេកសម្រាប់ប្រារព្ធអាពាហ៍ពិពាហ៍របស់ខ្លួននោះក្រុមហ៊ុនបណ្ដាញសង្គមធំៗដូចជាក្រុមហ៊ុន Facebook ក្រុមហ៊ុន Twitter ក្រុមហ៊ុន YouTube និងក្រុមហ៊ុន Microsoft បានឲ្យដឹងថាក្រុមហ៊ុនទាំងនោះកំពុងតែបង្កើតក្រុមការងារមួយដើម្បីលុបចោលនៅព័ត៌មានណាដែលពាក់ព័ន្ធនឹងអំពើភេរវកម្មចេញពីគេហទំព័ររបស់ខ្លួនក្រុមហ៊ុនបច្ចេកវិទ្យាលំដាប់សកលលោកទាំងនេះបានប្រកាសកាលពីថ្ងៃច័ន្ទថាពួកគេកំពុងតែបង្កើតវេទិកាអ៊ីនធឺណិតសកលលោកមួយដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មដែលនឹងជួយចែករំលែកដំណោះស្រាយខាងបច្ចេកទេសរបស់ក្រុមហ៊ុនទាំងនោះក្នុងការលុបចោលនៅសារភេរវកម្មនិងជ្រុលនិយមនានាបណ្ដាក្រុមហ៊ុនទាំងនោះកំពុងតែប្រឈមនឹងសម្ពាធកាន់តែខ្លាំងពីបណ្ដារដ្ឋាភិបាលនៅទូទាំងពិភពលោកក្នុងការដកចេញជាបន្ទាន់នៅព័ត៌មានណាបង្ហាញពីការស្អប់ខ្ពើមកាលពីមុនពួកគេបានចាប់ផ្ដើមធ្វើការទៅលើការបង្កើតស្នាមរៀមដៃសម្រាប់វីដេអូឬរូបភាពណាដែលមានព័ត៌មានជ្រុលនិយមដែលអាចត្រូវបានចែករំលែកនៅក្នុងគេហទំព័របណ្ដាញសង្គមនានាក្រុមមន្ត្រីនិងអ្នករស់នៅក្នុងតំបន់ផុតឡែននៃប្រទេសសូម៉ាលីនិយាយថាពួកគេបានឃើញនាវាមួយគ្រឿងដ៏ធំបានផ្ទុះនិងលិចចុះបន្តិចម្ដងបន្តិចម្ដងទៅក្នុងទឹកសាក់សីនៅក្រុងឆ្នេរសមុទ្រមើយ៉ាន់យូពរនីនាវានោះថាដូចជានាវាចម្បាំងអញ្ចឹងថ្មីត្បិតតែគេនៅមិនទាន់អាចកំណត់អត្តសញ្ញាណរបស់នាវានោះបានភ្លាមៗនៅឡើយទេគេរំពឹងថាលោក Rex Tillerson រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកនឹងដកប្រទេសមីយ៉ាន់ម៉ានិងប្រទេសអ៊ីរ៉ាក់ចេញពីបញ្ជីនៃប្រទេសដែលប្រើប្រាស់កុមារជាទាហាននៅក្នុងការប្រកាសមួយដែលគ្រោងនឹងធ្វើឡើងនៅថ្ងៃអង្គារនេះនេះបើយោងតាមសេចក្តីរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយតុលាការកំពូលអាមេរិកបានឲ្យដឹងថាខ្លួននឹងពិចារណាទៅលើករណីបទបញ្ជាប្រធានាធិបតីរបស់លោកប្រធានាធិបតីអាមេរិក Donald Trump ដែលដាក់កម្រិតទៅលើការធ្វើដំណើរចូលមកកាន់សហរដ្ឋអាមេរិកហើយគណៈពេលជាមួយគ្នានេះដែរបទបញ្ញត្តិជាច្រើននៅក្នុងបទបញ្ជាប្រធានាធិបតីនេះនឹងត្រូវអនុវត្តចូលជាធរមានអតីតលេខាផ្ទាល់របស់សម្តេចអ៊ឹងនិងជាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិគឺព្រះអង្គម្ចាស់ស៊ីសវត្តធម្មិកោបានអះអាងពីមូលដ្ឋាននានាសម្រាប់តវ៉ាយកទឹកដីកម្ពុជាក្រោមដែលស្ថិតក្រោមការកាន់កាប់របស់វៀតណាមមកវិញព្រះអង្គក៏ធ្វើការអះអាងដូច្នេះនៅពេលដែលមានចលនាទាមទារឲ្យមានទិវារំលឹកខួបនៃការបាត់បង់ទឹកដីកម្ពុជាព្រះអង្គបានអះអាងថានៅពេលគណៈបក្សសង្គ្រោះជាតិឈ្នះឆ្នោតព្រះអង្គនឹងចាប់ដើមធ្វើការតស៊ូមតិនិងរៀបចំយន្តការជំនាញដើម្បីសិក្សាសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកសុកខេមរានៃ VOA ជាមួយព្រះអង្គម្ចាស់ស៊ីសវត្តធម្មកោដូចតទៅសូមក្រាបថ្វាយបង្គំព្រះអង្គម្ចាស់ស៊ីសវត្តធម្មកោជាអតីតលេខាធិការផ្ទាល់របស់សម្តេចឪព្រះនរោត្តមសីហនុហើយនឹងជាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបាទជាជំនាញសូលូកាមេរ៉ាណាសេតុមគុំបានដឹងថាព្រះអង្គបានមានបន្ទូលពីការចង់ទៀមទាទឹកដីកម្ពុជាក្រោមមកវិញនៅពេលគណៈបក្សសង្គ្រោះជាតិឆ្នះឆ្នោតតើការសន្យាយ៉ាងដូច្នោះមានមូលដ្ឋានយ៉ាងម៉េចដែរព្រះអង្គ
បើសិនជាយើងគិតទៅគឺខ្មែរយើងទទួលភាពអយុត្តិធម៌ជាច្រើនណាកាលដែលបារាំងកាត់ដីកម្ពុជាក្រោមទៅឲ្យយួននៅថ្ងៃ4ខែមិថុនាឆ្នាំ1949ហ្នឹងជាភាពអយុត្តិធម៌ដល់ពេលបច្ចុប្បន្នពេលណាដែលយើងលើកឡើងអំពីបញ្ហាព្រំដែនទៅបញ្ហាដីដែលយើងបាត់បង់គេចោតយើងគេចោតយើងថាយើងប្រឆាំងនឹងយើងនឹងជាភាពអយុត្តិធម៌មួយទៀតដែលខ្ញុំចង់ដែលខ្ញុំចង់បដិសេធនឹងការទាមទារជាសិទ្ធិរបស់យើងណាមានខ្មែររាប់លានអ្នករស់នៅលើទឹកដីកម្ពុជាក្រោមពេលដែលបារាំងផ្ទេរទៅឲ្យផ្ទេរទៅឲ្យរញយួនដោយមិនពិភាក្សាជាមួយភាគីខ្មែរណាខតិមួយហើយនៅខតិពីរដែលមិនបានស្ទង់មតិប្រជាពលរដ្ឋរស់នៅលើទឹកដីហ្នឹងតើចង់ទៅចង់ខ្លាចទៅជាស្អីនៅចង់ភ្ជាប់ជាមួយប្រជាជាតិកម្ពុជាឡើងវិញឬមួយចង់ទៅខាងយួនអត់មានសួរអត់មានអីទេគឺរញសម្រាប់ដែលអត្តនោមកណាអាហ្នឹងគឺរញជាភាពអយុត្តិធម៌ដែលយើងមានសិទ្ធិត្រូវលើកឡើងចំពោះមុខមតិជាតិយើងក៏ចំពោះមុខមតិអន្តរជាតិដែរណាសេះអញ្ចឹងតើមូលដ្ឋានច្បាប់សពថ្ងៃនេះអាចនឹងធ្វើបានកម្រិតណាទៅបើសិនជារដ្ឋាភិបាលបច្ចុប្បន្នដូចជាអត់ទាន់បានធ្វើកិច្ចការក្នុងរឿងនេះណាបាទឥឡូវខ្ញុំសូមលើកករណីរបស់ព្រះវិហារបើសិនជាយើងចូលទៅលើច្បាប់អន្តរជាតិព្រះវិហារត្រូវតែឋិតទៅលើទឹកដីថៃទៅប្រកបហើយណាក៏ប៉ុន្តែមានហេតុដែលគណៈកាឡាអេបានកាត់ព្រះវិហារមកឲ្យខ្មែរយើងវិញពីខែមិថុនាឆ្នាំ1962កន្លងមកនេះដល់មូលហេតុតែមួយគត់ដោយសារថាពេលដែលថៃហើយនឹងបារាំងគឺផែនទីគឺច្រឡំក៏ប៉ុន្តែពេលដែលចាប់ពីពេលដែលគូហើយយល់ព្រមទាំងអស់គ្នាហើយរហូតដល់ឆ្នាំ1954ដែលថៃជាជាព្រះវិហារវិញគឺអត់មានប្រតិកម្មពីប្រទេសថៃថៃក៏អត់ប្រតិកម្មជាជាព្រះវិហារក៏ទីមួយក៏ទីថៃក៏មិនបានរញគ្រប់គ្រងជាផ្នែករដ្ឋបាលទៅលើរញប្រសាទព្រះវិហារដូច្នេះវិលកាអន្តរជាតិឡាអេបានកាត់ព្រះវិហារមកឲ្យយើងដោយសារថាថៃអត់ជាជាហើយយើងគឺធៀបជាមួយកម្ពុជាក្រោមមុនសភាបារាំងកាត់ដីកម្ពុជាក្រោមទៅឲ្យយួនប្រគល់ណាព្រះនរោត្តមរតនកើតនរោត្តមសីហនុលោកបានសរសេរជាឈើលិខិតដើម្បីបដិសេធចំពោះប្រធានាធិបតីបារាំងក្តីចំពោះរដ្ឋមន្ត្រីការបរទេសបារាំងក្តីលោកក៏បានបញ្ជូនគណៈប្រតិភូជាន់ខ្ពស់ដែលមានសម្ដេចសំសានទៅជួបខាងគណៈក្រសួងទៅសួរការបរទេសរបស់បារាំងក្តីដូច្នេះមុនសភាបារាំងបានអនុម័តច្បាប់កាត់ដីកម្ពុជាក្រោមទៅឲ្យយួនយើងបានបដិសេធថ្ងៃដែលបារាំងបានកាត់ដីកម្ពុជាក្រោមទៅឲ្យក៏ខ្មែរយើងណារាជរដ្ឋាភិបាលខ្មែរយើងជាផ្លូវការបានបដិសេធឆ្នាំ1954ពេលសន្និសីទនៃទីក្រុងហ្សឺណែវដែលអំពីបដលឯករាជ្យទៅឲ្យប្រទេសយួននិងប្រទេសឡាវគឺភាគីខ្មែរក៏បានបដិសេធនៅការបដិសេធនៃកម្ពុជាក្រោមដូច្នេះយើងបដិសេធរហូតដល់សាធារណរដ្ឋខ្មែរក្រោមការគ្រប់គ្រងរបស់លោកសេនាប្រមុខលន់ណុលរហូតដល់ខ្មែរក្រហមមិនត្រឹមតែជាមជាមិនត្រឹមតែបដិសេធទេខ្មែរក្រហមយកទ័ពចូលទៅកម្ពុជាក្រោមដើម្បីរំដោះកម្ពុជាក្រោមដូច្នេះយើងបានធ្វើការជាមជាដីកម្ពុជាក្រោមជាមជាយុទ្ធធម៌មកឲ្យខ្មែរយើងជារៀងរហូតដូច្នេះយើងមានមូលដ្ឋានច្បាប់ដើម្បីជាមជាកម្ពុជាក្រោមទៅវិញទៅតាមផ្លូវទូតទៅតាមផ្លូវទូតណាស់អញ្ចឹងចំណុចចាប់ផ្ដើមពីរឿងផ្លូវទូតប៉ុន្តែតើអាចនឹងមានក្តីសង្ឃឹមប៉ុណ្ណាទៅអំពីរឿងនេះពីព្រោះថា6 7ទសវត្សទៅហើយអញ្ចឹងសង្ឃឹមឬមិនសង្ឃឹមអាស្រ័យទៅលើធ្វើឬមិនធ្វើទេបើសិនជាយើងមិនធ្វើយើងអត់សង្ឃឹមហើយអានឹងជាការជាក់ស្ដែងបើសិនជាយើងធ្វើយើងខិតខំធ្វើណាពីមួយចំនួនទៅមួយចំនួនពីមួយចំនួនទៅមួយចំនួនទល់តែបាន
នៅខ្ញុំលើកឡើងករណីរបស់ប្រទេសអ៊ីស្រាអែលប្រទេសអ៊ីស្រាអែលជនជាតិអ៊ីស្រាអែលអត់ស្រុក2000ឆ្នាំចុងក្រោយឆ្នាំ1946អង្គការសហជីវជាតិបានកាត់ដីទៅឲ្យរងាជនជាតិអ៊ីស្រាអែលទៅនៅអ៊ីស្រាអែលឡើងវិញដូច្នេះការតស៊ូរបស់ជនជាតិអ៊ីស្រាអែលនឹងបានជោគជ័យចុងក្រោយហើយបើសិនជាយើងអត់ធ្វើអីច្បាស់ជាអត់ជោគជ័យហើយយើងត្រូវតែខិតខំធ្វើហើយនឹងខ្ញុំសូមបញ្ជាក់ទៅទៀតអ្វីដែលខ្ញុំនិយាយឡើងគឺតាមផ្លូវច្បាប់ទៅតាមផ្លូវទូតដោយអហិង្សាណាពីព្រោះចောင်းមិនចောင်းយើងជាសមាជិក ASEAN ផងយើងជាសមាជិកនៃអង្គការសហជីវផងប្រទេសខ្មែរប្រទេសយួននឹងគឺជាប្រទេសសមាជិកនៃរងាអង្គការលីមៀរជាមួយគ្នាដូច្នេះយើងត្រូវតែបើករងាវគ្គចរចាគ្នាអញ្ចឹងបើសិនជាព្រះអង្គថាបើសិនជាគណៈបកសង្គ្រោះជាតិមានលទ្ធភាពថាអាចនឹងគ្រប់គ្រងរដ្ឋាភិបាលទៅថ្ងៃក្រោយមានន័យថាព្រះអង្គនឹងចាប់ផ្ដើមពីចំណុចអ្វីខ្លះខ្ញុំនឹងចាប់ផ្ដើមរៀបចំក្រុមជំនាញច្បាប់អន្តរជាតិណាដើម្បីអីដើម្បីរកចំណុចណាដែលអាចនឹងតស៊ូមតិបានទៅលើឆាកអន្តរជាតិណាដើម្បីជាទីហើយនឹងគឺជាដូចជាជំហានដំបូងបំផុតហើយយើងមិនអាចនឹងថាដូចយើងទៅកាន់រដ្ឋាភិបាលហើយវាទៅយើងយើងធ្វើចេះធ្វើចុងអត់បាននេះចាប់ដើមឡើងត្រូវតែរៀបចំក្រុមអ្នកជំនាញជាតិហើយនឹងយើងអាចនឹងជំនួយពីរកជំនួយពីអន្តរជាតិផងដែរណាណាសិបងនៅមានបញ្ហាមួយទៀតមានការដែលទទូចឬក៏ការចង់បានការទទួលស្គាល់ពីរដ្ឋសភាដាក់ថ្ងៃ4ខែមិថុនាគឺជាថ្ងៃចងចាំនៃការដែលបាត់បង់ទឹកដីកម្ពុជាក្រោមតើបងយល់ឃើញយ៉ាងម៉េចអំពីការទាមទារតស៊ូមតិយ៉ាងនេះខ្ញុំគាំទ្រពីព្រោះយើងខ្មែរទាំងអស់គ្នាការដែលយើងដាក់ថ្ងៃ4មិថុនាជាបុណ្យជាតិពីការរំលឹកថាយើងបានមានការបាត់បង់យើងទទួលរងគ្រោះភាពអយុត្តិធម៌មួយយ៉ាងធ្ងន់ដូច្នេះនេះជាមូលដ្ឋានមួយដើម្បីធ្វើការជំរុញតទៅទៀតដូច្នេះខ្ញុំសូមគាំទ្ររឿងនេះពេលណាដែលយើងដាក់ថ្ងៃ4មិថុនាជាបុណ្យជាតិណាដល់ពេលហ្នឹងគឺយើងធ្វើយ៉ាងម៉េចរំលឹកទៅឲ្យខ្មែរគ្រប់ចំនួនថាថ្ងៃ4មិថុនាឆ្នាំ1949យើងបាត់បង់ទឹកដីកម្ពុជាក្រោមដោយភាពអយុត្តិធម៌បំផុតហើយនឹងយើងណែនាំកូនខ្មែរធ្វើយ៉ាងម៉េចឲ្យរួមរងគ្នាដើម្បីទាមទារទឹកដីនឹងនៅវិញចុះណាសិបងនៅទីចុងក្រោយតើបងមានបន្ទូលអ្វីសូមបងមានបន្ទូលខ្ញុំសូមនិយាយតែមួយម៉ាត់ទេថាបញ្ហាទឹកដីរបស់យើងមិនមែនជាបញ្ហារបស់គណៈបកសង្គ្រោះជាតិមិនមែនជាបញ្ហារបស់ខ្ញុំផ្ទាល់ខ្លួនទេគឺជាបញ្ហារបស់ជាតិទាំងអស់ដូច្នេះគួរណាស់តែយើងកុំយកបញ្ហាកម្ពុជាក្រោមឬមួយបញ្ហាព្រំដែនយកមកឈ្លោះគ្នាខ្មែរគ្នាឯងណាធ្វើយ៉ាងម៉េចឲ្យយើងរួមមកតែគ្នាដើម្បីធ្វើយ៉ាងម៉េចស្ដារប្រយោជន៍ឲ្យជាតិអញ្ចឹងជារឿងជាចំណុចរបស់ខ្ញុំហើយនឹងរឿងខ្ញុំសូមបដិសេធទៅលើការដែលគេចោទខ្ញុំថាខ្ញុំទៅរកសម្លឹកឆ្នោតទៅអីណានេះមិនមែនទេបញ្ហានេះជាបញ្ហាជាតិណាមិនមែនជាបញ្ហារបស់គណៈបកសង្គ្រោះជាតិទេត្រូវតែបងប្អូនជុំរួមជាតិទាំងអស់រួមរងគ្នាទៅលើមូលដ្ឋានស្វែងរកយុទ្ធធម៌ឲ្យជាតិយើងហើយនឹងឲ្យបងប្អូនយើងរួមនៅលើទឹកដីកម្ពុជាក្រោមចុះណាសិសុំអរគុណច្រើនព្រះអង្គចាស់ស៊ីសវត្តធម្មកោដែលបានផ្ដល់កិច្ចសម្ភារជាមួយនឹង VOA ដោយសារពេលវេលាខ្លីប៉ុណ្ណេះសូមស្វែងគុំលាបងខ្ញុំសូមអរគុណលោកខេមរ៉ាហើយខ្ញុំសូមអរគុណជួយ VOA ចាអរគុណច្រើនលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសរវាងលោកសុកខេមរ៉ានៃ VOA ជាមួយព្រះអង្គម្ចាស់ស៊ីសវត្តធម្មកោអះអាងពីមូលដ្ឋាននានាសម្រាប់តវ៉ាយកទឹកដីកម្ពុជាក្រោមត្រឡប់មកវិញបើសិនលោកអ្នកនាងចង់ស្ដាប់បទសម្ភាសនេះឡើងវិញលោកអ្នកនាងអាចស្ដាប់បានដោយចូលទៅកាន់គេហទំព័រ khmae.voanews.com